ប្រពមុនដ៏អស្ចារ្យប្រាហើយឃើញផ្លែតាំងពីការប្រាស្រ័យលើកដំបូងជួយបំបត្តិស្នាមធ្វើឲ្យស្បែកសភ្លឺថ្លាមករលោងបានយ៉ាងមានប្រសិទ្ធភាពអ្វីដែលបងប្អូនត្រូវការមានដូចជាថ្នាំដុសធ្មេញប្រសិទ្ធភាពកាន់តែប្រសើរបើបងប្អូនប្រើថ្នាំដុសធ្មេញពណ៌សទឹកក្រូចឆ្មាបងប្អូនអាចប្រើកាហ្វេប្រភេទផ្សេងទៀតក៏បានដែរម្សៅពន្លៃប្រសិនបើបងប្អូនមិនមានម្សៅពន្លៃទេបងប្អូនអាចប្រើម្សៅរមៀតជំនួសវិញក៏បានដែរសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូនអាចបន្ថែមទឹកបន្តិចប្រសិនបើវាខាប់ពេករបៀបប្រើប្រាស់សូមលាបថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលនៅលើស្បែករយៈពេល15នាទីបន្ទាប់មកម៉ាស្សាថ្នមរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសភ្លឺថ្លានិងមករលោងបើប្រៀបទៅនឹងដៃម្ខាងទៀតធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង